បើម៉ែឪជីដូនជីតានាំកូនទូចទូចចេះឲ្យដោះពូជបွန်ឲ្យហើយពីក្មេងទៅធំឡើងគេបានផ្លែផ្កាបွန်យើប្រើមកអឺពូកើតមកងាភ្លាមហ្នឹងខ្ចប់ពូជបွန်មកខ្ចប់មកខ្ចប់បាបមកខ្ចប់មកជាមួយហើយពេលរស់នៅហ្នឹងម៉ែឪជីដូនជីតាហ្នឹងបដោះពូជណាច្រើនជាងបើកូនហ្នឹងអឺកូនថ្វាយគុំព្រះកូនដាក់បាតកូនថ្វាយផ្កាកូនជំរាបសួរកូនធ្វើយើនេះជូនយាយចែកគេអីចឹងណាកូនហ្នឹងដោះពូជបွန်បដាបដាហើយពូជបွန်បើវាដោះទៅដល់ពេលធំឡើងមានគ្រួសារមានមុខរបរស៊ីបွန်នឹងជួយណាប៉ុន្តែបើពេលខ្លះយើងនៅទូចម៉ែឪយើងគុំសើបានគិតគូអាពូចបွန်នឹងវាក្រៀមហើយចឹងវាដោះអាពូចបាបខឹងច្នៃគ្នាជេរគ្នាថាដល់ដោះពូចបាបហើយហើយដល់ប៉ុដោះពូចបាបធំឡើងវាបានបាបយើងមកប្រើវិញអឺចឹងបានឧទាហរណ៍ថាយើងចង់ឲ្យគ្រួសារយើងបានសុខចម្រើនឲ្យប្រទេសជាតិសុខចម្រើនតលែតាំងពីទូចមកហ្នឹងមនុស្សហ្នឹងមនុស្សល្អដូចថាចេះដឹងខុសដឹងត្រូវមានសេចក្តីព្យាយាមរៀនសូត្រមានសេចក្តីគោរពកោតក្រែងចិត្តនឹងល្អទើបមនុស្សនឹងល្អទើបគួសារនឹងល្អមែនណាអ្នកណាហើយទើបសង្គមជាតិនឹងឲ្យបွန်វាបើអ្នកមនុស្សល្អតិចពេកយូងអ្នកបាបអត់រួចទេឧទាហរណ៍យើងមើលថាសម័យប៉ុលពតចុះមនុស្សវាខឹងវាស្អប់គ្នាមែនទេញាតិញោមណាអាអ្នកមានសក្តិភូមិមិនអញ្ចឹងឯងញាតិញោមមែនហ្នឹងហើយអញ្ចឹងមានចិត្តល្អណាមែនទេមានតែចិត្តកំហឹងក្រេវក្រោធហ្នឹងហើយបွန်ណាជួយបានអ្នកណាមានបွန်តិចតួចហ្នឹងជួយចិត្តបាបហ្នឹងមិនបាន